បាទសូមជម្រាបសួរថ្ងៃនេះយើងជួបគ្នាតទៅទៅនឹងវីដេអូថ្មីដែលនិយាយពីរបៀបសន្សំលុយខ្លាយជាមហាសេដ្ឋីហើយសូមបញ្ជាក់ដែរថាអ្នកដែលនិយាយនេះមិនមែនជាមហាសេដ្ឋីទេក៏តែគ្រាន់តែខ្ញុំយកនៅទិសដីនៅមហាសេដ្ឋីមួយចំនួនមើលនិយាយចែកចាយបងប្អូនស្ដាប់គ្រប់គ្រាន់អនុវត្តមែនដែលចឹងថាខ្ញុំជាមហាសេដ្ឋីអីមែនទេអ្នកក្រដល់តែគ្នាណាគាត់តែចង់រៀនតាមពីគេចឹងការដែលខ្លាយជាសេដ្ឋីហ្នឹងគឺមិនអ្នកណាក៏ចង់បានណាមិនថាតែគេមិនថាតែខ្ញុំគ្មានណាគេចង់ក្រចង់ពិបាកទេតែតែគាត់ថាវាមាននីតិវិធីរបស់គេហើយឬក៏តាក់ទើនទៅនឹងការភាពឆ្លាតវៃរបស់គេគេដែលអាចខ្លាយជាសេដ្ឋីបានវាមាន9ចំណុចដែលខ្ញុំលើកយកមកបង្ហាញនេះដែលមហាសេដ្ឋីគ្រប់គ្នាគាត់អនុវត្តតាមវិធីទាំង9ចំណុចដែលយើងអាចហៅថាជាដំបូងមានទី1គឺច្បាប់50 30 20ច្បាប់នេះគឺគេចង់មានន័យថាគេបែងចែកប្រាក់ចំណូលរបស់យើងជា3ប្រភេទទី1គឺ 50% ទី2 30% និងទី3គឺ 20% តើប្រាក់ចំណូលរបស់យើង50 30 20% ហ្នឹងគេចែកឲ្យខ្លះគេថាប្រាក់ 50% របស់ចំណីចំណូលរបស់យើងហ្នឹងគឺយើងត្រូវចែកទៅលើការចំណាយដូចជាថ្លៃផ្ទះជួលថ្លៃធ្វើដំណើរឧបករណ៍ប្រើប្រាស់គ្រឿងទេសចំណាយទៅលើឧបករណ៍តែណារបស់ដែលចាំបាច់ដូចជារបស់របរញ៉ាំប្រចាំថ្ងៃជាដើមនឹងគឺគេយកច្បាប់50 50ថាដូចទៅហោះថាប្រាក់យើងប្រាក់ខែយើងបាន300អញ្ចឹងអញ្ចឹង150យើងត្រូវចំណាយទៅលើថ្លៃផ្ទះថ្លៃដំណើរថ្លៃសម្ភារៈអីផ្សេងៗដែលចាំបាច់មួយទៀតតាក់ទើនទៅនឹង30%មិញយើងដកអស់50%អញ្ចឹងប្រាក់យើងនៅស ਾਲ 50% ទៀតបើចុះនៅ 30% អា 50% ទៀតហ្នឹងយើងដក 30% ទៀតគឺសម្រាប់ការដើរកម្សាន្តឬក៏ដើរផ្សារទិញអ្វីដែលយើងចង់ទិញដូចជាទូរស័ព្ទអីជាដើមអញ្ចឹងនិយាយទៅអ្វីដែលយើងគិតថាធ្វើឲ្យយើងសុខចិត្តហ្នឹង 30% បើសល់ 20% ទៀតគឺនៅសល់អញ្ចឹងយើងត្រូវយកវាទៅដាក់ក្នុងធនាគារដើម្បីធ្វើជាប្រាក់សន្សំន័យថាយើងត្រូវសន្សំឲ្យបាន 20% ក្នុងមួយខែយ៉ាងហោចណាស់ព្រោះនេះយើងនឹងមានប្រាក់សន្សំឬក៏ប្រាក់ទុននៅពេលខាងមុខដើម្បីអាចឲ្យយើងធ្វើអាជីវកម្មរកស៊ីបានទី2គឺការទិញដំណេញណាដែលបញ្ចុះតម្លៃទំនិញធម្មតាទំនិញដែលបញ្ចុះតម្លៃវាតែងតែថោកហើយថោកជាងតម្លៃធម្មតាអញ្ចឹងវាចង់និយាយថាមហាសេដ្ឋីដែលភាគច្រើនមិនគាត់គ្មានលុយទិញរបស់ brand ទិញរបស់ថ្លៃថ្លៃទេគឺគាត់លក្ខណៈថាគឺជាការសន្សំមួយរបស់គាត់ការទិញរបស់បញ្ចុះតម្លៃគឺអាចធ្វើឲ្យគាត់ទន្ទំលុយបានខ្លះដូចគ្នាអញ្ចឹងធម្មតាដល់ហើយយើងទិញកាតាបឬទិញកាបូបតម្លៃដើមវា$50នៅពេលដែលគេបញ្ចុះតម្លៃសល់$30ឬ$40អញ្ចឹងមានន័យថាដល់ហើយគាត់គេបញ្ចុះតម្លៃបាន$10អញ្ចឹងតម្លៃកាតាបហ្នឹងវានៅ$40អញ្ចឹងគាត់អាចទន្ទំលុយបាន$10អញ្ចឹងគាត់អាចដាក់ចូលទៅនេះគេរបស់គាត់$10ឬក៏ដាក់ចូលតាមរយៈកូនជ្រូកអីចឹងទៅប្រាក់ទៅលើយើងនេះទី3គឺកុំប្រើប្រាស់កាតអនុទានកាលណាយើងមានកាតអនុទាននៅក្នុងដៃឬក្នុងកាបូបមានមិននៅជាប់ខ្លួនយើងនឹងអាំងថាអូអញមានលុយគ្រប់បែបយ៉ាងអញ្ចឹងអញចង់ទិញអ្វីក៏បានភ្លាមភ្លាមព្រោះឥឡូវសម័យទំនើបចង់ឆូតកាត ATM ឡើយណាក៏បានដែរប៉ុន្តែការប្រើប្រាស់កាតអនុទាននៅថាយើងទិញរបស់ប្រើប្រាស់លុយដែលមិនមែនជារបស់យើងគេថាលុយដែលមិនមែនជារបស់យើង
ថ្ងៃនេះគេចង់មានថាមិនមែនលុយយើងខ្ចីគេទេចង់និយាយថាលុយដែលវាចង់និយាយថាលុយនឹងជាលុយដែរមិនមែនជារបស់យើងសម្រាប់ចាយជារបស់លុយដែលយើងសន្សំទុកជាការមិនមែនជាលុយរបស់យើងក៏ដោយក៏យើងដកវាចាយហើយតែថាតែយើងអាងតែមានកាតបើទោះថាផោះចុះចូលក្រៅខេឬផឹកពីលុយនៅក្រៅខ្លួនមាន20ដុល្លារចូលផឹកពីហើយបងថ្លៃថ្លៃអាងថាទោះខ្វះលុយក៏អាចមានលុយមានកាត ATM អញ្ចឹងវាជា head phone ដែលគេកុំឲ្យយើងប្រើប្រាស់កាតអនុទានបើទោះយើងគ្មានកាតអនុទានទេយើងមានតែលុយជាប់ខ្លួនអញ្ចឹងយើងចាយយើងដឹងអរនេះទិញឡើងបោះនេះរាល់ចូលក្រៅខេមួយឈុត40អញ្ចឹងយើងអស់មួយឈុតទៅយើងលែងចូលទៅយើងចេញឲ្យវិញទៅកុំថាមទៀតអាហ្នឹងវាជាហាក់ផលទី4គឺការព្យាយាមទិញរបស់ពីក្រុមហ៊ុនផលិតមានន័យថាទិញរបស់ដែលផ្ទាល់កុំយកក្រុមហ៊ុនអ្នកយកមកលក់តនៅពេលដែលយើងទិញអ្វីមួយក្នុងហាងយើងចូលហ៊ុនអាយថាតើទិញវាដល់ទៅពីក្រុមហ៊ុនផលិតឬទេអ្នកបោកអ្នកប្រកាសជាអាចទិញទំនិញដែលបានថោកជាងក្រុមហ៊ុនផលិតតជាក់ស្ដែងដូចជាយើងនិយាយឡានទៅរងហើយឡានឬក៏គេតម្លៃដល់3,000-4,000ទេតែពេលនាំចូលមកស្រុកខ្មែរឡើងដល់10,000នៅថាខ្លាំងគេផលិតតគេលក់ថោកដល់ពេលយកមកលក់តទៀតគេគិតពុនផងគិតចំណេញផងអញ្ចឹងគេថាលក់ថ្លៃមួយទៀតតើតើនឹងឧទាហរណ៍ដែលយើងទិញប្រាក់កម្ពុជាយើងទិញប្រាក់តាមតោប្រហែលដូចជា2-10រៀលអញ្ចឹងទៅពេលយើងទិញនៅក្រុមហ៊ុនផ្ទាល់ដើមច្រើន10រៀល10ដុល្លារអញ្ចឹងយើងចំណេញ2រៀលអាហ្នឹងជាហាត់ផលតែគេមិនឲ្យយើងទិញរបស់ពីក្រុមហ៊ុនផ្ទាល់មួយទៀតការមិនចំណាយវាស្មើនឹងការបង្កើតចំណូលនឹងគឺចំណុចទី5គេថាបើយើងចាយលុយកាន់តែតិចអ្នកនឹងសល់លុយកាន់តែច្រើនតែចំណេញអ្វីមួយដោយមានហេតុផលជាក់លាក់ព្រោះម្នាក់ជួបការលំបាកជាមួយការទិញដំណេញចូលខ្លួនឯងថាតើខ្ញុំពិតជាត្រូវការវាមែនឬទេចូលបើខ្ញុំមិនទិញតើវាយ៉ាងម៉េចវិញអានឹងចូលរូបភាពជាក់ស្ដែងរងហើយនេះតំណប់ជើងប្រាំអេឌីចាំអេដាមឬក៏ណៃរមាក់ brand brand ចូលបើយើងទិញអាធម្មតាទៅវាអត់អស់លុយទេវាអស់លុយទេគាត់ថាមួយអស់ទេអស់ច្រើនហើយពាក់បានលុយនេះនេះវាជាបញ្ហាកាលណាយើងទម្លាប់ចាយលុយឧទាហរណ៍ដែលយើងចាយមួយថ្ងៃនេះទៅបើយើងទិញកាអាវមួយផ្លែអស់60ឬក៏70រៀលចូលបើយើងទិញដើមកន្លែង30មានន័យថាយើងសល់លុយ30រៀលនឹងវាជាហាត់ផលដែលគេមិនឲ្យយើងចំណាយស្មើនឹងការចំណូលបើយើងដកប្រាក់ខែយើង150មួយខែដកចាយចូលរកខេ2ឈុតមួយថ្ងៃវាចិត្ត100បាទហើយចុះ4តែចប់ទៀតអាហ្នឹងវាជាហាត់ផលតែប៉ុណ្ណឹងចំណុចទី6ចំណាយឲ្យតិចជាងចំណូលមានន័យថាយើងមានទិញអ្វីទៅតាមលទ្ធភាពរបស់យើងប្រាក់ខែយើង150ឬក៏300 200ប៉ុន្តែ300អញ្ចឹងយើងត្រូវចាយ200បានមួយខែចំណាយទុក100កុំឲ្យយើងមែនចាយមួយខែ300ចាយមួយខែ300ដែរងាប់ដោយទី7ដោយឧទាហរណ៍រូបនេះចឹងគេដាក់រូបមួយរូបរីករូបមួយរូបធួរីកនេះអ្នកមានធួរឯកោប៉ុន្តែផ្ទះអ្នកកោធំជាងផ្ទះអ្នកមានវិញតែនិយាយថាអ្នកក្រធ្វើផ្ទះអត់មានលុយប៉ុន្តែទៅចិត្តទៅខ្ចីលុយធនាគារមកធ្វើឲ្យធំប្អូនគេទៅពេលអ្នកមានវិញគេធ្វើតាមចំណូលរបស់គេតាមលទ្ធភាពគេមិនទៅខ្ចីបលធនាគារដើម្បីបង់ការទេ
ទីពីរចាប់ផ្ដើមលើចំណោកម្មនោកម្មនេះគឺចំណោមិនដូចជាការរលួយក្រៅអញ្ចឹងទៅរលួយក្រៅពីការងារអ្វីដែលមនុស្សជាច្រើនធ្វើឲ្យមិនអាចធ្វើឲ្យពួកគេខ្លាចជាអ្នកមានបានគឺការកត់ខំប្រឹងប្រែងដើម្បីរកលុយដើម្បីមកគត់ក្នុងករណីនេះពេលវេលាគឺស្មើអន្តររបស់ពួកគេព្រោះតែវិញអ្នកមានប្រើប្រាស់លុយឲ្យធ្វើការឲ្យពួកគេពេលវេលាមានតម្លៃជាងលុយទៅទៀតហេតុនេះឲ្យបានជាចំណោអកម្មគឺសំខាន់ណាស់យល់មិនខាន់ថាបងប្អូននឹងយល់ដល់ចំណុចនេះអង់គ្លេសគេថា money make money ណាប្រើលុយលុយបកើតលុយដូចជាការដាក់លុយចូលវិនិយោគទុនអីចឹងទៅទីបីជាយើងនៅចិត្តលើជោគជ័យបានច្រើនតែនេះល្អមែនតើគំនិតទៅបានបញ្យោយ៉ាងដោយងាយងាយដោយរបៀបដែលមនុស្សនៅជំនាញអ្នកបើយើងនៅជាមួយនៅចិត្តអ្នកមានយើងត្រូវឆ្លាតមើលតែណាមើលគេគេធ្វើអីខ្លះបានគេមានហើយយើងធ្វើអីខ្លះបានគេក្រខ្ញុំឧទាហរណ៍ងាយយល់មួយឧទាហរណ៍ថាបុកប្រុងវត្តមង្គលបានទៅសាលាទៅនិស្សិតទៅតែនិយាយមិនគិតមួយចំនួនពួកខ្ញុំក៏ជានិស្សិតដែរដើរជាមួយអ្នកដែលលេងច្រើនដើរលេងគឺចេះតែលេងច្រើនដើរលេងហ្នឹងតែបើយើងដើរជាមួយគេអ្នកព្រៀនប្រកាយអ្នកប្រឹងរៀនយើងចាប់ដើរខ្វះគេអញ្ចឹងយើងត្រូវទៅរៀនតាមគេនេះវាធ្វើយើងប្រកាយតាមគេនឹងជាហេតុផលទី9ចំណុចចុងក្រោយលុយមិនមែនជាអ្វីគ្រប់យ៉ាងទេដល់ថ្ងៃយើងតែងតែគិតថាលុយជាអ្វីគ្រប់យ៉ាងឲ្យតែមានលុយគឺតែម៉ាងសម្បីតែជីវិតលុយមានលុយគឺមានអ្វីទាំងអស់នេះជាពាក្យមួយដែលគំសាន្តនិយាយគំសាន្តលើមែនតើលុយគឺជាកត្តាសំខាន់ក្នុងជីវិតរបស់យើងពិតមែនប៉ុន្តែវាជាគេថាវាកំណត់កន្លែងដែលយើងរស់នៅអ្វីដែលយើងទទួលទានអ្វីដែលយើងមានតែលុយមិនមែនជាអ្វីទាំងអស់ទេអ្នកអាចទិញផ្ទះមួយដើម្បីរស់នៅប៉ុន្តែអ្នកមិនអាចទិញក្រុមគ្រួសារដើម្បីរស់នៅបានទេលុយមកកើតក្នុងជីវិតប៉ុន្តែវាគ្មានអ្វីសោះបើប្រៀបធៀបទៅនឹងការគ្រប់គ្រងគ្រួសារនិងវត្ថុសុខភាពនិងអារម្មណ៍ផ្លូវចិត្តគាត់ហើយយើងមានលុយអាចទិញផ្ទះបានប៉ុន្តែយើងមានលុយមិនអាចទៅទិញគ្រួសាររីករាយទេអត់នេះសំដៅទៅលើសុភមង្គលចប់តែប៉ុណ្្នឹងទាំង9ចំណុចនេះហើយបងប្អូនដាក់ហើយគួរតែគិតពិចារណាទៅបើយើងអាចអនុវត្តបានគឺវាតាហើយខ្ញុំសូមនិយាយឡើងវិញការដែលយើងសន្សំលុយខ្លះជាមហាសេដ្ឋីបានទី1គឺតាមរយៈច្បាប់50 50 50 30 20ទី2គឺដំបូងមានទិញដំណេញតាមយន្តម្លាយទី3កុំប្រើប្រាស់កាតអនុទានទី4ជាយាមទិញរបស់ពីក្រុមហ៊ុនផលិតទី5ចំណាយការមិនចំណាយស្មើនឹងបង្កើនចំណូលទី6ចំណាយអតិថិជនចំណូលទី7ចាប់ផ្ដើមរកចំណូលអកម្មទី8ជាយាមទៅចិត្តនោះដែរជោគជ័យបានច្រើនទី9លុយមិនមែនជារបស់គ្រប់យ៉ាងនោះទេនេះគឺចំណុចល្អល្អហើយតែខ្ញុំទៅតាមខ្ញុំឃើញវាល្អបានខ្ញុំព្យាយាមយកមកធ្វើបទបង្ហាញជូនមកបងប្អូនអរគុណដល់ហើយគិតចារណាទាំងអស់គ្នាបាទសូមអរគុណ